ណាគេថាក្បាលខែទូចអត់ទេណាគឺមកធំស្បឹងហ្មងមើលខ្ញុំមួយខែមកកម្ពស់ឡើងចង់លបាក់គ្នាហើយឃើញខ្ញុំឡើងទូចហ៎ក្បាលខែធំហ្មងទំហំ1ម៉ែត្រ8ទេតែមើលនេះបើសិនជាអង្គុយមួយខែអត់ផុតមួយក្បាលខែហងថតរូបធ្វើអីក៏មកឆ្ងាញ់ដៃមកស្អាតហ្មងហ្មងនិយាយទៅគឺមកអែមហើយបើនិយាយពីពណ៌យើងវិញញាក់ស្លាប់ដាក់ខ្មៅគុណទឹកមានអញ្ចេះបងបងស្រីស្រីដែលគាត់ឆ្លាញ់កម្ៅក៏ត្រូវបងបងប្រុសប្រុសក៏ប្រើពណ៌នេះត្រូវដែរហើយបើរឿងពណ៌បងកុំផ្ដោតព្រោះយើងមានពណ៌ច្រើនណាស់ឲ្យបងបងរើអត់ឆ្លាញ់ពណ៌ហ្នឹងចង់ឆ្លាញ់ពណ៌ផ្សេងអត់ឆ្លាញ់ស្បែកចង់បានកម្មញីក៏បានដែរទាំងកម្មញីទាំងស្បែកចង់ដូរពណ៌ណាក៏អត់មានគិតសេវាលើបងបងដែរហើយជាពិសេសហ្មងមិនធំតែអញ្ចឹងទេណាបងបងថ្ងៃនេះគឺយើងចង់ផ្ដោតលើគុណភាពខែហើយនឹងម៉ូតខែជូនបងបងតែចង់បញ្ជាក់បងបងមួយសិនបើសិនជាបងបងមានបន្ទប់បងបងគេងម្នាក់ឯងរបៀបថាអត់ចង់បានខែធំពេកទេចង់បានខ្នាតទៅត្រឹមម៉ែត្រ6ម៉ែត្រ4ម៉ែត្រ2ចង់បានខ្នាតខ្នាតណាក៏បានដែរអត់គិតសេវាលើបងបងទេណាបើសិនជាចង់កែខ្នាតទៅទូចវិញណាហើយបញ្ជាក់បងបងហើយបញ្ជាក់ទៀតបើកុំបារម្ភរឿងកែខ្នាតតិចគុណភាពខែចុះថយជាងមុនឬក៏អត់មាំឬក៏មានបញ្ហាបែបណាអត់ទេកែខ្នាតតែគុណភាពខែគឺនៅតែមាំល្អជូនបងបងហ្មងដោយបងបងបានស្របស្គាល់ខ្ញុំមកហើយត្រូវអត់ចំពោះខែគឺធានារហូតដល់5ឆ្នាំហ្មងមកយើងមកនិយាយពីគុណភាពម្ដងព្រោះអត់សូវដែលបានផ្ដោតលើនិយាយខែមួយរយៈនេះអញ្ចឹងឥឡូវយើងមកនិយាយពីខែវិញម្ដងបងបងចំពោះបងបងឃើញណាក្បាលខែហើយសងខាងដែលយើងហៅមេបដោយនឹងចុងជើងខែគឺយើងធ្វើចេញពីឈើ plywood បងបងឈើ plywood អត្ថប្រយោជន៍វាដែលខ្ញុំរើសវាយកមកធ្វើជាខែនេះជូនបងបងណាដោយសារអីគឺអត់ប៉ះពាល់ដល់សុខភាពទី1ទី2អត់ជ្រាបទឹកបងបងធន់មួយការជ្រាបទឹកមែនតែនហ្មងហើយមិនត្រឹមតែប៉ុណ្្នឹងទេណាសំខាន់ជាងគេហ្មងដែលខ្ញុំយកវាមកធ្វើគឺបៀមវិសបានល្អមែនតើងាយស្រួលដល់បងបងដោះចេញដោះចូលចង់ដូរទីតាំងតឡើងម៉ានដងណាក៏អត់ងាយធក់ដែរអញ្ចឹងឈើនេះគឺល្អមែនតើសម្រាប់បងបងដែលអាសាដូរទីតាំងហើយមុំមុំមែនតើអញ្ចឹងទៅយើងដាក់ឈើ plywood ហើយបើនិយាយពីអានួតយើងវិញបងបងគឺរឹតមករឹតតែមកអែមហ្មងជន់ម្ដងម្ដើមម្ដើមម្ដើមក៏បានដែរបងបងដោយសារអីអានួតគឺយើងធ្វើចេញពីអានួតដែកដែកក្រាស់មិនធំតែក្រាស់គឺដែកថ្មីអត់មានដែកក្លឹងគីឡូដែកសាជុះដែកមកទឹកអីទេណាបងបងដែកថ្មីឲ្យបងបងហ្មងដែកកែងក៏ដូចគ្នាដាក់ដែកកែងធំធំក្រាស់ដូចគ្នាព្រោះបងបងខ្លះអាចយកច្រឡំថាគ្រាន់តែដែកកែងហ្នឹងតែដែកកែងជួយច្រើនណាស់ណាបងបងចំពោះក្រែឲ្យមាំអញ្ចឹងគឺយើងដាក់ដែកកែងដែលធំមាំឲ្យបងបងហើយបើនិយាយពីអានៀបអានៀបវិញណាខ្ញុំដាក់អានៀប MC ដែលអត់មានក្លិនឲ្យបងបងបាច់បារម្ភថាអូបងកូនខ្ចីឬមានអូនទូចគេងមួយខ្លាចឈួលច្រមុះសាភ្នែកឬមានបញ្ហាអីទេអានៀបមាន MC ដែលមានក្លិនមាន MC ដែលអត់ក្លិនតែខ្ញុំជ្រើសរើសយក MC អត់មានក្លិនយកមកដាក់ឲ្យបងបងទោះវាថ្លៃជាង MC មានក្លិនបន្តិចក៏ដោយប៉ុន្តែគិតដល់គុណភាពចំពោះបងបងហើយចំពោះខែដែលមុំតនីកែខ្នាតហើសាច់កណាត់បានដល់ប៉ុណ្្នឹងសំខាន់ធំមកស្បឹងអញ្ចឹងតម្លៃទៅត្រឹម300ជាងឯងអត់តន់អស់ទេណានៅមានបញ្ចុះតម្លៃទៀតបញ្ចុះហើយនៅសល់តែត្រឹម200ជាងឯងចំពោះដែលខែដូចបងបងឃើញយើងគឺមកធំស្បឹងឲ្យបងបងមើលឲ្យចិត្តមិនតិចពីគុណភាពហ៎បងបងបងមើលចាក់ស្ដែងឃើញអឺចាំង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 អ៊ីណុកទឹកមាសនេះហ៎បងបងគឺអ៊ីណុកដែលគេយកទៅដេកហ្មងមកមួយដើមមួយដើមថ្លៃដែរហ្នឹងយកមកដាក់ឲ្យបងបងគុណមកអញ្ចឹងហ្មងអាចបងបងឃើញលើទីផ្សារច្រើនដែលគេគុណពណ៌ទឹកមាសទឹកមាសតែទឹកមាសមួយចំនួនគឺទឹកមាសសាច់កណាត់តែទឹកមាសនេះគឺទឹកមាសដែលឆ្លុះចាំងភ្លឺដោយបងបងឃើញអញ្ចឹងមកភ្លឺឆ្លុះមើលមុខឃើញហ្មងស្អាតមែនតើហើយបើនិយាយពីម្ដុំម្ដុំម្ដុំរបស់យើងវិញគឺធំធំមិនត្រឹមតែធំកំម៉ាប់ទេណាបងមកមើលចុចអេប៉ុងក្រាស់មែនតែនហ្មងចុចប៉ុណ្្នឹងនៅមិនតាន់ដល់ឆ្អឹងក្នុងហងហ្មងអញ្ចឹងចង់បញ្ជាក់បើសិនជាបងបងចង់មកមើលដល់ទីតាំងហាងផ្ទាល់ហ្មងក៏បានដែរមកមើលមកសាកមកតេស្តគុណភាពជាពិសេសគឺមករើសាច់កណាត់មករើសាច់កណាត់នៅក្រៅផ្ទាល់ហ្មងមានពណ៌ច្រើនតាមតម្រូវចិត្តបងបងណាអញ្ចឹងបងបងចង់បានអាចមកមើលដល់ទីតាំងហាងផ្ទាល់ទីតាំងហាងនៅផ្លូវ598ចិត្តស្ពានបែលលោកសង្ឃហាងបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់ឬក៏អាច chat មក page ម៉ាណា Furniture page 7 Order chat មកមួយណាក៏បានដែរអរគុណ bye bye.